មកយមរាជនោះដែលអូនឯងយកសពថាយមរាជមកយកសពយមរាជមកចាំនិយាយនិយាយអស់ពន្ធហើយដល់ពេលនិយាយទៅហើយអញ្ចឹងណាបាទខ្ញុំបានកូនប្រុសរហូតទៅថ្ងៃមួយហ្នឹងសពឃើញជាតិប្តីពាក់សពឃើញជាតិប្តីតាមជាតិប្តីឃើញស្លាប់ពេលឃើញស្លាប់ទេសុំប្តីផងជាម៉ែស្អាតណាអត់ទេជាម៉ាញ់ពាក់ទៅស្អាតទៅបាយជាប្តីបានលេខផលឹងម្ដាយមានហ្នឹងណាបាទជាញោមហ្នឹងប្រពន្ធសុំពីញោមហើយខ្ញុំក៏ដោះឲ្យសុំម្ដាយហ្នឹងឲ្យមកនៅជាមួយទៅពេលជាម៉ាញ់ស្អាតបាញ់ប្រំជាហ្នឹងជាស្រីខ្ញុំបានពាក់សមហ្នឹងបាញ់ក៏ពាក់សមតែខ្ញុំពាក់បានសមជាហ្នឹងក៏បានសមឯងបាញ់ស្រឡាញ់ឯងខ្ញុំស្រឡាញ់វាទៅស្អាតពេលប្តីក៏ដោះជាពីដៃគាត់ឲ្យពាក់បាទពុកម៉ែបងប្អូនប្រិមិត្តថ្ងៃនេះទីគោរពនឹងយកមេឡូឌីមកឲ្យកង3ខែស្ទឹងត្រែងបាទយាយដូនជីនៅក្នុងបំណន់បងប្រុសបីបានឲ្យកូនស្រីពៅមេឡូឌីមកឲ្យលោកយាយម៉ៅគ្រីក្នុងបំណន់ដល់មើលគេលក់ស្រួលណាបាទរឹកទីបារមីឲ្យប្រុសព្រំបាទពុកម៉ែបងប្អូនប្រិមិត្តឥឡូវខ្ញុំប្រាក់បងកង3ខែស្ទឹងត្រែងរបស់បងកង3យកមេឡូឌីសូមអញ្ជើញពុកម៉ែមកស្ដាប់នៅរឿងរ៉ាវម៉ៅគ្រីនៅលើភ្នំបំណន់ភារយារបស់ខ្ញុំបានជួបប្រទះភ្នំដែនឡាវឲ្យម៉ាក់យីចងដៃឲ្យនេះស្អាតណាស់ស្ទើមិនគួរឲ្យជឿណាពុកម៉ែបងប្អូនណាមុននឹងអ្នកម្ដាយបងកង3លាចាលោកនេះទៅហើយបន្តមកបងកង3នឹងភារយាទទួលបាននៅចំណងដៃកូនស្រីពៅបាទឈូតហើយមានមុខមាត់មើលមុខមិនភ័ន្តពាកដូចអ្នកម្ដាយបងក៏បីបិបិតពុកម៉ែបងប្អូនព្រិញមកពុកម៉ែពុកម៉ែបាទស្ងាបាយកូនស្រីពៅនេះកំណើតនេះគឺកំណើតគេថាកូនលៀបកូនមាសកូនប្រាក់បាទកូនមាសកូនប្រាក់វាអឺនេះឯងតាមម្ដាយបាទការអង្ការមកយកមករៀបនោះដែលអូនឯងយកសពថាយកមករៀបមកយកសពយកមករៀបមកចាគេអស់ពន្ធហើយដល់ពេលនិយាយទៅហើយអញ្ចឹងណាបាទចុំតែមិនតន់ចាក់តាំងទេនៅចាក់ពេលគប់សាបានឲ្យស្រីគុំស្រីសិនទៅពេលគុំនិយាយឲ្យចាំឲ្យបានប៉ុន្តែទៅនិយាយឯងនៅក្នុងពន្ធទៀនចាក់បានស្រីនិយាយអញ្ចឹងណានៅក្នុងពន្ធទៀនរបស់ឯងមានពន្ធដែរហើយជាប់ខ្លួនអញ្ចឹងឯងនៅបន្តទៀតទៅចាំចាំដល់ពេលវេលានោះកាន់ទៅទៀតចានប៉ាត់ហាចឹងអសបិឈប់ចានប៉ាត់មកចាហើយទៅពេលអញ្ចឹងទៅព្រៃជឿសបអសបចឹងបានមានបានប្រាក់បានហើយអញ្ចឹងណាចាទៅដល់ប្រឡប់ចិត្តចាខ្ញុំបានកូនប្រុសរហូតទៅពេលថ្ងៃមួយហ្នឹងសបឃើញជាតិប្តីពាក់សបឃើញជាតិប្តីតាមជាតិប្តីឃើញស្លាប់ពេលឃើញស្លាញ់ទេសុំប្តីផងជាម៉ាញ់ស្អាតណាអូអឺបាត់ទៅជាម៉ាញ់ពាក់ទៅស្អាតណាបាយជាប្តីបានលេខផលឹងម្ដាយមានហ្នឹងណាបាទជាញោមហ្នឹងប្រពន្ធសុំពីញោមហើយខ្ញុំក៏ដោះឲ្យសុំម្ដាយហ្នឹងឲ្យមកនៅជាមួយទៅពេលជាម៉ាញ់ស្អាតបាញ់ប្រំជាហ្នឹងជាស្រីខ្ញុំបានពាក់សមហ្នឹងណាបាញ់ក៏ពាក់សមតែខ្ញុំពាក់បានសមជាណាស់ក៏តាមឯងស្រឡាញ់ឯងខ្ញុំស្រឡាញ់វាទៅស្អាតពេ
ពេលប្រេកក៏ដោះហិញជាពីដៃគាត់ហ្នឹងឲ្យពាក់ពេលខ្ញុំពាក់ទៅបងស្អាតបាទមីស្រីនឹងផ្ទះសស្អាតណាស់សស្គូចាំងព្រៃចាំងអញស្អាតពាក់យកទៅចាំអញខ្ញុំពាក់លោអពាក់លោមកខែទីខែក្រោយមកនេះមានដែរជាងស្មៅបេះដូងយើងនឹងធម្មតាមានអូនមកបាទខ្ញុំថាកូនស្រីពីហ្នឹងហើយចឹងថាអូនជៀនឬប្រុសកូនកូនប្រុសខ្ញុំថាកូនប្រុសតែពួកខ្ញុំគេថាកូនស្រីថាកូនស្រីកូនប្រុសទេបាទពួកខ្ញុំថាជៀនអាព្រោះស្រីពាក់មិនសមខ្ញុំថាស្រីហើយពាក់អញ្ចឹងវាច្បាស់ប៉ុណ្ណាបាទអញ្ចឹងមិនសមស្រីបើប្រុសពាក់សមទេណែវាអញ្ចឹងច្បាស់អញ្ចឹងទៀតអញ្ចឹងបានខ្ញុំថាស្រីតែគេអូកូនវងថែប្រុសខ្ញុំអត់ជឿបាទភ្នាល់ណល់មួយខ្ញុំតាពេលមុនអេកូគេមកប្រាប់ខ្ញុំទៀតណល់មួយខ្ញុំអាម៉ាច់យាយមកប្រាប់ខ្ញុំយកសពណាអឺខាងបងអញមានកូនពីរនាក់ប្រុសហ្នឹងហើយអូយស្រីហ្នឹងហើយមិនដឹងខ្ញុំហៃគេនិយាយខ្លួនមានកូនស្រីក្រោយសម្លាអាចឹងកូនគេសម្លាអាចឹងប្រាប់មុនទៀតមុននឹងអេកូមើលណាទៅពេលព្រលឹមឡើងបងទៅអេកូមើលខ្លួនឆែអីចឹងក៏អេកូថាប្រុសចេញមកវិញនៅមួយប្រដៃទីប្រដៃថាប្រុសហើយ 100% ហើយអានេះស្រីក៏មើលខ្ញុំខ្ញុំអត់ខ្ញុំក៏មិនអត់ចិត្តទេខ្ញុំអត់សុបាយចិត្តទេហ្នឹងហើយគេថាមានអុយមានអីទៀតហ្នឹងឃើញគេឯងទៅមើលមែនតាំងចាំមើលកាលៈទៅពេលហ្នឹងហើយទៅពេលអញ្ចឹងប្រដៃបងទាញប្រុសស្រីគេថាធ្ងន់តែឯងក៏ប្រុសដែរច្រឡំតែអញ្ចឹងពេលទៅថាគេក៏អីតើតែប្រុសរហូតតែខាងខាងវិញប្រាប់អីស្រីតើខ្ញុំកើតមកស្រីចាពេលថាអីក៏អត់ច្បាស់អត់ទេក៏ពេលក្រោយមកទៀតយកអូនទៅស៊ីទៀតចេញមកវិញ5ខែខ្ញុំនៅបានរាល់ខែខ្ញុំទៅមើលទៀតញញែសើចំទួតែពេលទៅមើលទៀតកូនស្រីស្រីតាញ៉ាំឲ្យចំណុចញ៉ាំឲ្យបានម៉ែខ្ញុំសួរខ្ញុំខ្ញុំមើលឲ្យកូនស្រីចាញ់ខ្ញុំទៅបានប្រាប់ម៉ែខ្ញុំណាម៉ែខ្មែងបានចេញមកក៏សួរខ្ញុំថាគូអូនទៀតហើយម៉ែគាត់មើលឃើញពស់ហ្នឹងថាកូនស្រីទៀតហ្នឹងចាទៀតតែកូនស្រីមែនឃើញពស់ខ្ញុំហ្នឹងណាចាបានមិនដឹងអាចជាទៀតថាស្រីហ្នឹងគាត់ឆောက်តើហ្នឹងចាទៅពេលខ្ញុំថាមែនតាស្រីថាស្រីដូចណាស់ស្រីអរោយស្រីអរោយអរពេលគាត់ចាប់ផ្ដើមខ្លាំងគាត់ធ្លាក់ហើយប៉ុន្តែចាប់ផ្ដើមខ្លាំងក៏ហូបអីហូបតិចហើយម៉ាក់និយាយពីហើយបានក៏សុំយើងនៅស្រស់ស្រស់ហ្មងទៀតប្រើណាស់កូននេះសុំយើងសោកស្រស់នៅទៀតពុំលូនហើយពេលដល់ហាន់ចឹងហើយក៏អស់ចិត្តសុំយើងនៅទៀតពេលក៏ខ្លាំងហូបឯសបាទេហូបបានយើងចុកគាត់ហូបសុំទៀតសុំទៀតធ្វើហូបឯក៏ពេលព្រឹកជៀនត្រីជៀនអីចឹងទៅកូនឲ្យម៉ាក់ទៅអត់ម៉ែទៅណានេះម៉ែមកយកម៉ែគាត់ហ្នឹងមកយកគាត់ទៅហើយចាំទៅមិនបើកូនអាយទៅដាក់ចិត្តតែចឹងម៉ែដែរខ្ញុំឃើញនេះទៅចុងជើងអាមានគាត់មើលឃើញគេអត់ដឹងរឿងហ្នឹងមែនប្រកបបាទឃើញមិនអីអូនបែរមកណាបែរមកណាគាត់ដឹងពេលវេលាចាគាត់ដឹងតែមានអូនទៅពេលអញ្ចឹងទៅគេថាម៉ែអញទៅណាម៉ាក់យាយជឿចូលមកបាទស្ដាប់រឿងរ៉ាវតិចចាស់ស្ដាប់បាទបាទរឿងអភិញ្ញាហាអានោះអភិញ្ញាហាគាត់សួរថាឲ្យម៉ាក់ទៅអត់ខ្ញុំថាឲ្យម៉ាក់ទៅណាគេម៉ែមកយកឯងក៏មកយកទៅហើយថាណា
អីអត់ទៅទៅឯងម៉ែទៅណានៅមានកូនទៅណាទៅនៅអញ្ចឹងឥឡូវឲ្យម៉ែម៉ាក់ពូថាញ៉ាំម៉ែនៅអីម៉ែមានសួរខ្ញុំចឹងរងហើយម៉ែនៅមួយពីណាគេឥឡូវសួរគាត់ទៅណាអឺអេម៉ែសុំនៅមួយកូនពូថាញ៉ាំនៅអត់អញ្ចឹងឯងនៅណាថ្ងៃគាត់ខ្លាចប៉ុណ្ណឹងទៀតបងសុំនៅសុំសុំពុនខ្ញុំនៅទៀតគេនៅម៉ាយសុំសួរសួរមិនទៅមកយកស្រាប់ទេទៅស្រាប់ស្រាប់ទៀតមិនចាំយកស្រាប់ទេស្រាប់ទៀតបាទនៅនោះណាបាទផ្សេងតែពេលគាត់សុំនៅយើងផ្សេងហ្នឹងបាទយើងថាម៉ៃនៅមួយកូនសុំឲ្យថៃនេះសុំថៃទៀតចឹងណាព្រោះគាត់នៅស្រាប់ហើយអេម៉ៃសុំនៅទៀតគាត់ថៃនៅអត់នៅខ្ញុំឯងនៅអត់ទៅម៉ៃទៅណាទេអញ្ចឹងមកទៅណាមកនៅមួយកូនតាំងថ្ងៃហ្នឹងស្អីឡើងគាត់ចាប់បានស្លាប់បណ្ដោយបាត់ជើងបាត់ជើងមកព្រៃអូបាត់ជើងព្រៃដូចព្រៃអូដូចអាចកោងាមកអូណាព្រៃតបបាទជើងចឹងគាត់ប្រៅភ័យខ្ញុំអីទទួលយកហ្នឹងបងស្រីខ្ញុំនោះគាត់ថាអសពឃើញខ្ញុំយកឲ្យបងម៉ែមកពាក់អញ្ចឹងទៀតនឹងឃើញបងស្រីខ្ញុំមានប្អូនផងស្រីម៉ែយកមកអញ្ចឹងណាយកឲ្យម៉ែមកពាក់ប្រាប់ខ្ញុំទៀតអាចគាត់ស្លាប់ខ្ញុំមកពាក់បាទអាចបាក់គាត់អើគាត់ពាក់អត់ជាប់ខ្លួនអត់ថ្ងៃហ្នឹងពេលគាត់ស្លាប់អាពេលគាត់ស្លាប់ហ្នឹងពាក់អាហ្នឹងពាក់បាទពេលគាត់បាក់ជើងអញ្ចឹងខ្ញុំមានអារម្មណ៍ហើយទៅប្រាប់ប៉ាប៉ាទៅចាប់អញ្ចឹងគាត់បាក់ជើងព្រៃអញ្ចឹងចាប់ហើយចាប់មើលខានមកលឿនមកអញ្ចឹងណាព្រោះគាត់ខ្សែគាត់មិននៅមួយយើងទៀតទេគាត់គាត់ធម្មតាធ្វើមើលចាក់ដាក់ដឹងហើយដឹងហើយបាទទៅពេលអញ្ចឹងទៅខ្ញុំក៏ប្រាប់ប្តីទៀតបងមិនមកអត់ស្រួលខ្លួនខ្លាំងមកវិញហើយប្រៃថាតាមឡានទៀតមើលតាមឡាននេះបងបើអញ្ចឹងខ្ញុំនឹងមិនណាទេនេះអញ្ចឹងណាទៅពេលអញ្ចឹងទៅអឺខ្ញុំអាយនិយាយច្រើនអញមកនៅហើយចាស់នេះទៅពេលអញ្ចឹងក៏ហើយទៅអឺបានប្រហែលជាខ្ញុំនៅអត់បត់ស្អីឡើងបត់ជើងទេបត់ជើងបត់ជើងទៀតទេទៅពេលខ្ញុំចាប់តាមទៅស៊ីទៀតទៅទៅទៅវឹកព្រលឹមឡើងវឹកមកបត់ជើងអញ្ចឹងមកប្រៃខ្ញុំមកមិនមានតំនៅគាត់និយាយគាត់និយាយអត់ចេញប៉ុន្តែគាត់នៅបើកផ្នែកទេខ្ញុំបីគាត់ទៅពេទ្យទាំងយប់ហ្មងយាយគាត់ដឹងគាត់បាទដឹងកូនមកគាត់និយាយកើតចាំមកនិយាយថាអូយបងឯងគាត់កើតហ្នឹងហ៎បាទ94ហើយគាត់94ហើយគេសួរនៅចិត្តចិត្តហ្នឹងសួរស្គាល់គាត់គូរីគាត់ថាស្គាល់ឬសម្បត្តិអស់ហើយបាទគេស្វាមើលឃើញសងសងអញ្ចឹងណាស្គាល់ទេប៉ុន្តែគាត់និយាយទូរស័ព្ទមកខ្ញុំគាត់ចាអើអើទូសាមញ្ញខ្ញុំនិយាយណាលោកម៉ែមិនដែរម៉ែវិញមានអារម្មណ៍ថាវល់រីកស្បាំងស្បាំងផ្នែកវល់មិនទេអាចឹងណាម៉ែហូបអីអត់បានទេកូនម៉ែខំប្រឹងអើម៉ែខំហូបតបកូនម៉ែខំហូបម៉ែព្រោះអីមកលឿនណាកូនហើយខ្ញុំមកទៅលឿនអស្រោកូនទៅទៅថ្ងៃហ្នឹងម៉ែតថ្ងៃហ្នឹងអឺអត់អើកូនម៉ែទៅអត់មកទៅទេជិះឡានមកពីស៊ីនេបាទមេលឌីតាក់មេលឌីតាក់មេលឌីតាក់មេលឌីអីអូមានរៀនស្អីក៏មានដែរតាក់មេលឌីស្អីក៏ឃ្លៀនដែរឃ្លៀនមើលអើមើលនេះតាក់មេអូតាក់មេលឌីស្លាប់មែនហើយបើនិយាយតាក់តាក់មេលឌីមើលនិយាយតាក់អត់មើលមេលឌីឯណាបាទមេលឌីមែនមេលឌីភ្លៀកភ្លេងណោតភ្លេងឈ្មោះហ្នឹងធំឡើងប្រកាយច្រៀងវិញហ្នឹងចូលចិត្តច្រៀងស្ដាប់ចម្រៀងចូលចិត្តរាំចូលចិត្តស្ដាប់ចម្រៀងម៉ែខ្ញុំហ្មងម៉ែយាយ
បត់តាសិនសមុទ្រឃើញទេកំងមកមើលសម្រាប់ជើងអីផ្កាក្ហមឃើញសរសៃគេទៅផ្កាថោណាមកគេសំណោះគាត់គេសំហាហាហានឹងវាជើងចប់បាទវាជើងចប់មកសោយផ្កាក្ហមឃើញសៃបាក់ក្ហមហើយយាយផងជាបានមកជាគាត់ហើយមកទៅនោមមយាយណាឈ្មោះក្រៅមកអូនមើងៀមអូនណាមកណាមកណាជ្រៀងហើយគឺឯងជ្រៀងមើងមនុស្សយើងចេះមានរូបរាងហើយបានវិញ្ញាណចូលមិនមែនមិនតន់មានរូបរាងទៅកើតមកអត់ទេបាទតោះចេញជារូបរាងហើយបានវិញ្ញាណចូលបាទបាទអ្នកខ្លះនៅតែយល់ច្រឡំអត់យល់ពីសាច់រឿងហ្នឹងទេហ្នឹងពួកអ៊ីស៊ូគេថាអត់មានកើតកុំជឿអត់មែនទេកើតវិញ្ញាណនៅតែមានតែស្លាប់ទេបាទវិញ្ញាណនៅតែមានស្លាប់ទេអត់ចេះស្លាប់ទេតោះតែយើងបានសមាធិនោះអូនអើម៉ែម៉ែខ្ញុំកូនអាការបងស្រីស្លាប់ណាក៏ឃើញណាឃើញមកមករកគាត់នៅហ្នឹងហើយទឹះថ្ងៃនៅអីមកច្រើនហ្នឹងມັນចូលមកអាថ្ងៃគាត់ស្លាប់ពេលប្រាក់ពេលចាយខ្ញុំស្លាប់ណាមក6 7 5មកគាត់មកយាយគាត់មើលឃើញព្រលឹងគាត់មកបាត់ហើយហើយយើងមិនជឿណាថាគាត់វិញបាទថាគាត់វិញខ្ញុំចេញក្នុងបន្ទប់ហ្នឹងគាត់ថាឲ្យដល់ពេលបន្ទប់ទីតេមកថាចាយស្លាប់បាត់ហើយអញឆ້ອຍនៅគៀនមកឈុំមកថ្នល់ហ្នឹងគាត់មកម៉ែគាត់ហ្នឹងបាទគឺទៅវាមកម៉ែគាត់ចាយព្រៃចាយនៅផ្ទះអញឃើញសូនដល់ហ្នឹងមិនមានចូលទេអញ្ចឹងពេលស្ទុះបានអ្នកនំទេមកចាយនៅមកមុនបាទព្រលឹងមកម៉ែគាត់បាទគាត់ហ្នឹងអត់មានជើងគេហោះបាទមកដល់ព្រាមវិញ្ញាណគាត់នឹកឃើញមកដល់ព្រាមបាទញៀនវិញ្ញាណអំសិនសិសមតាបើនឹងដូចតែមកយីវាមកពីទូរស័ព្ទឯនៅអាមេរិកគាត់ថាទេខ្វាច់មកឃើញភ្លាមឃើញមកភ្លាមបាទខ្ញុំអត់ឃើញចូលបាទបាទអំណាបាទបាទវាខោវីដេអូខាងហ្នឹងបាទឆក់ដែរបើបាទជើងបើមានជើងបាទរត់តាមក្រោយគាត់បាទចាំខ្ញុំឃើញថាខ្មោចគ្រប់មនុស្សយីហោះបាទបាទមានជើងតែជើងខ្ញុំទៅស្ទីខ្ញុំមកទីថាអត់ជើងម៉ែយើងហត់នឹងពួកវាហើយម៉ែកាលមុននៅជឿនៅពងចាំវិញមុនលោកមកសោតមុនព្រះបរិទ្ធហ្នឹងបាត់វិញទៅវិញឃើញគេឲ្យឃើញគាត់គេឲ្យគាត់ឃើញផ្លូវងងឹតហ្មងគាត់ប្រាប់យើងថាមានគេមកដេកក្បែរគាត់អីនេះមើលថាអាណិតវានោះវាដាក់បាយស៊ីផងដាក់បាយឲ្យវាស៊ីផងឲ្យបាយឲ្យអីវាស៊ីផងមកទាំងកូនទៅចៅគាត់ឃើញវានៅតែបាទបាទដាក់បាយព្រោះវាអង្គុយក្នុងឃ្លានអង្គុយគ្នាឃ្លានអីស៊ីយោប្រាប់ខ្ញុំអញ្ចឹងហ៎ម៉ែជិះនិយាយមានណាណាមកវាបាទបាទឃើញឃើញចាំនិយាយឡើងឲ្យឃើញទៅវិញយើងនិយាយចាំនិយាយឡើងទៅណាបាត់ទៅមិញមិនមានតាបើយើងដាក់អីឲ្យហូបឲ្យឆ្អែតទៅវិញហើយបាទអញ្ចឹងហ៎បងខ្ញុំកូនមុនលោកសោតប្រាំរិទ្ធទៅបាត់ឃើញបាត់អីទៅអត់មានវាវាវាបាត់មនុស្សចិត្តទៅជួការមនុស្សខ្លះជំងឺឈឺធ្ងន់ណា
ចឹងមើលឃើញចឹងកុំមកទីទួតមើលឃើញតិចថាតែនេះមកតិចទៅនួចិត្តទៅខ្មោចទីមកខ្មោចមកហើយបាទបាទទទួលជួការទៅខ្លាចវារត់ទៅខ្លួនលើជំរំស្រូវវាថាបាទទួតដឹងមកអីទេឃើញខ្មោចគ្រប់មកដូចណាតែឃើញអើឃើញហើយយើងអត់ឃើញទេចឹងបាយតាមទៅអើមើលអើអើមើលមេឡូឌីមេឡូឌីគេស្រួលមកកដោងជាមួយគេលយបងសម័យពួកខ្ញុំមិនសូវប្រមាណទេណាបើសម័យឥឡូវគាត់យ៉ាប់ទៅយ៉ាប់ទៅហើយសម្ណាងទៅមានប្រមាណក៏ចង់